បាទក្រុមដូចសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទយើងវិលត្រឡប់មកជុំខ្ញុំម្ដងទីការធ្វើនៅតម្រុយឆ្នោតយន្តនៅថ្ងៃទី14ខែ10ឆ្នាំ2025មកចែកជូនអ្នកទាំងអស់គ្នាដើម្បីធ្វើការលេងសងស្នាអញ្ចឹងតម្រុយម្សិលមិញគឺយើងចូលនៅក្នុងម៉ោង1:30នាទីបាទគឺយើងចូលលេខ41គឺយើងចូលចំតែម្ដងមកគឺ41បាទរីឯម៉ោង6:30នាទីយប់គឺយើងចូលក្នុងខ្សែដែរឆ្នោតវាចេញ42ទាំងអស់គ្នាសោតទៅ42ពេលយប់ទាំងអស់គ្នាអញ្ចឹងនៅថ្ងៃហ្នឹងគឺយើងចូលម៉ោង1ក៏ដូចជាម៉ោង6:30នាទីកាលថ្ងៃទី13ម្សិលមិញពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវយើងកលែកមកនៅថ្ងៃយើងទាំងអស់គ្នាអញ្ចឹងចំពោះម៉ែបងប្អូនថ្មីថ្មីដើម្បីតាមដាននៅតម្រុយខ្ញុំបាទជារៀងរាល់ថ្ងៃកុំភ្លេចចុចសញ្ញាមេដៃបាទ like ឡើងលើទាំងអស់គ្នាម្នាក់មួយចុច Subscribe ចុចជាហើយដល់កណ្ដឹងទាំងអស់គ្នាម្នាក់មួយដើម្បីងាយស្រួលការតាមដាននៅតម្រុយខ្ញុំបាទជារៀងរាល់ថ្ងៃផងដែរនៅថ្ងៃហ្នឹងមានលេខអស់ខ្ទង់គឺពីខ្ទង់បាទគឺមានខ្ទង់7ក៏ដូចជាខ្ទង់9ទាំងអស់គ្នាបាទហើយ7គឺមានចំនួន2គ្រាប់បាទគឺមានលេខ74 76រីឯខ្ទង់9នៅថ្ងៃហ្នឹងគឺមានចំនួន3គ្រាប់បាទគឺមាន94 96 97លេខត្រឡប់ខ្ទង់7និង9នោះមានដូចជាលេខ47 67 49 69និងលេខ79បាទអញ្ចឹងស្រឡាញ់ចិត្តអស់ចិត្តបុកតុងចិត្តស្រឡាញ់កៅអស់កៅបុកតុងកៅអញ្ចឹងទៅពុកម៉ែបងប្អូនទាំងអស់គ្នាបាទចំពោះលេខតូច12លេខបាទនេះលេខធំ13លេខគឺមានចំនួន13គ្រាប់បន្ថែមនេះពុកម៉ែបងប្អូនទាំងអស់គ្នាបាទលេខធំទី1គឺ341ពុកម៉ែបងប្អូនទាំងអស់គ្នាលេខញ៉ាចាក់កូនទាំងអស់គ្នា341បាទចំពោះលេខធំទី2គឺ146បងប្អូនទាំងអស់គ្នានិងលេខធំទី3ចុងក្រោយគឺ147លេខធំនៅថ្ងៃហ្នឹងគឺសុទ្ធតែលេខល្អបងប្អូនទាំងអស់គ្នាចឹងសង្ឃឹមថាហេងហេងចំពោះបងប្អូនដែលលេខលេខធំក៏ដូចជាលេខតូចនៅថ្ងៃទី14ខែ10ឆ្នាំ2025យ៉ាងនេះបងប្អូនទាំងអស់គ្នាហើយតម្រូវខ្ញុំបានពុកម៉ែបងប្អូនទាំងអស់គ្នាអាចធ្វើការលេងផ្សងសំណាងបានគឺមានរយៈពេល3ម៉ោងបាទគឺមានម៉ោង1:30នាទីក៏ដូចជាម៉ោង4:30នាទីក៏ដូចជាម៉ោង6:30នាទីយប់ផងដែរបាទអញ្ចឹងស្រឡាញ់ម៉ោងមួយណាពុកម៉ែបងប្អូនអាចធ្វើការលេខផ្សងសំណាងម៉ោងនឹងបានគឺឆ្នោតយូរណាស់ទាំងអស់គ្នាបាទពោះទៅថ្ងៃទី14ខែ10ឆ្នាំ2025យ៉ាងនេះបាទហើយតម្រុយគឺខ្ញុំមានតែប៉ុណ្្នឹងទេមកចែកជូនពុកម៉ែបងប្អូនដើម្បីយកទៅធ្វើការលេខផ្សងសំណាងអញ្ចឹងចំពោះម៉ែបងប្អូនដែលចង់បានលេខក្នុងឆាតគឺអាចទំនាក់ទំនងក្នុងឆាតខ្ញុំបានពុកម៉ែបងប្អូនទាំងអស់គ្នាបាទគ្រប់លាជួបគ្នានៅថ្ងៃស្អែកបន្តទៀតតាមពេលវេលានៅម៉ោងដដែលបាទ។